តសម្រួលបានទៀតបាទយើងទៅបងស្រីអាយុ40ឆ្នាំនៅម្ដុំកៅសវណ្ណខេត្តពោធិ៍សាត់លោកគ្រូបាទបងស្រីមានអាការៈជាច្រើនឆ្នាំមកហើយគាត់ថាប្លែកជាងគេដោយសារតែបំពង់ករបស់គាត់បើសិនទទួលទានទឹកធម្មតាចេះលេបចូលលោកគ្រូហើយបើសិនពេលព្រឹកគាត់ទទួលទានអាហារដូចអត់សូវមានចាប់អារម្មណ៍ហ្មងទេចាប់ពីថ្ងៃត្រង់ឡើងអាហារថ្ងៃត្រង់ទៅបាទជួនកាលមានបញ្ហាខ្លះគឺពិបាកលេបចូលបាទភាគច្រើននៅពេលល្ងាចគាត់លេបអាហារចូលតម្រងគឺអត់ចូលជួនកាលធ្វើឲ្យគាត់ថប់ដង្ហើមបាទហើយបើសិនលេបតាមសម្រួលអានឹងបាទបើសិនលេបបង្ខំគឺចង់គាំងនឹងចង់ថប់ដង្ហើមធ្វើឲ្យគាត់មានបាទឆ្លក់ឬមួយក៏អ៊ូលអត់ចង់ចូលតែម្ដងលោកគ្រូហាក់ដូចជាបំពង់កនោះអត់បើកឲ្យមានបញ្ហាបែបនេះគាត់ទៅរកគេពិនិត្យមើលច្រើនកន្លែងគាត់ថាអត់មានបញ្ហាអីទេតែមានមួយកន្លែងទៀតគាត់ថាហើយជាលៀបបំពង់កគេឲ្យទទួលទានថ្នាំទៅក្រោយពីប្រសាថ្នាំទៅក៏នៅមានអាការៈនឹងដដែលរហូតដល់ពេលនេះគាត់ថាពេលគេចង់ខ្លាយហូបប៉ុន្តែរាងកាយគាត់ជួនកាលដេកលក់ជួនកាលមានកម្លាំងប៉ុន្តែដល់ពេលហេវធ្វើទុកភ្នែកស្វាំងផ្សាអញ្ចឹងថាបណ្ដាមកពិសេសដែរប្រការដែលសំខាន់បំផុតហ្នឹងសួរតែយើងប្រើប្រាស់បំពង់កហ្នឹងបានច្រងឬអត់ហើយជួនកាលបំពង់កយើងវាមិនដែលបានច្រងវាអត់មូលបាទអាហ្នឹងនិយាយមកបែបលេងណាប៉ុន្តែធាតុពិតវាអញ្ចឹងព្រោះបំពង់ករបស់យើងត្រូវដឹងថានៅក្នុងបំពង់កមានអីអរលោកស្រីលោកយាយលោកតាក្រៅពីសាច់ដុំកងកាពះនៅក្នុងបំពង់ករបស់យើងគឺមានទឹករំអិលហ្នឹងវាគឺជាសារធាតុរាវហើយវាជួយនៅក្នុងការរុញអាហារហ្នឹងឲ្យទៅក្រោមប៉ុន្តែនៅពេលណាដែលយើងខ្វះទឹករំអិលហ្នឹងវាក៏លំបាកក្នុងការរុញអាហារទៅក្រោមដែរបឋមខ្ញុំគ្រាន់តែជម្រាបឲ្យមួយឯងអនុវត្តវិធាន4ដែលខ្ញុំតែងតែជម្រាបឲ្យបានល្អញ៉ាំបាយហើយអត់ញ៉ាំទឹកញ៉ាំបាយហើយអត់ញ៉ាំផ្លែឈើឃ្លានត្រូវញ៉ាំហើយញ៉ាំទឹកម្ដងបន្តិចដល់តែបាន3លីត្រក្នុងមួយថ្ងៃអ្វីដែលសំខាន់បំផុតគឺការញ៉ាំទឹកនេះឯងការញ៉ាំទឹកម្ដងមួយមាត់ឲ្យបានច្រើនរហូតដល់3លីត្រក្នុងមួយថ្ងៃវាមិនត្រឹមតែជួយធ្វើឲ្យនេះអាពពួកទឹករំអិលនៅនឹងបំពង់កនោះវាកើនឡើងទេវាជួយឲ្យសរីរាង្គនោះបណ្ដេញនៅសារធាតុពុលនិងមានតុល្យភាពទៀតផងអញ្ចឹងព្យាយាមនៅក្នុងការទទួលទានទឹកហ្នឹងល្អស្អាតឲ្យបាន3លីត្រក្នុងមួយថ្ងៃដើម្បីឲ្យរាងកាយនេះអាចធ្វើកិច្ចការគ្នាទៅកើតបាទលោកគ្រូហើយជួនកាលមិនបាច់ទទួលទានថ្នាំអីផងប្រសិនបើត្រឹមតែអនុវត្តវិធាន4នេះឲ្យបានល្អនោះអាការៈនេះវាបាត់ទៅខ្លួនឯងហើយព្រោះវាជាអាការៈដែលកើតឡើងដោយសារតែខ្វះនៅទឹកនិងការកើនឡើងនៃបរិមាណអាស៊ីតកាពះមួយចំនួនប៉ុណ្ណោះអញ្ចឹងវាអត់មានអីធ្ងន់ធ្ងរទេក៏ធ្វើអញ្ចឹងទៅរួចខ្លួនហើយតបតទៅទៀតបាទអរគុណលោកគ្រូយើងបន្តសំណួរនៅក្នុងសង្គម Facebook ដែលបងស្រីគាត់ឈ្មោះបងច័ន្ទអមរាតែគាត់ជាប្រិមិត្តរបស់វិទ្យុផាសុខភាពកន្លងមកតែគាត់បានអនុវត្តនៅគោលការណ៍សុខភាពទាំង4យ៉ាងហើយប៉ុន្តែអ្វីដែលគាត់ចង់ចោទសួរនៅខណៈពេលនេះគាត់ថាគាត់មានបញ្ហាតាក់ទងជាមួយនឹងឈឺកែងជើងមកគាត់ខាងឆ្វេងឈឺនឹងរយៈពេលប្រហែលថ្ងៃនេះគាត់ថាឈឺអត់បាត់ទេទោះបីជាគាត់ទុកឲ្យវាជួសជុលលំជាបានតែខ្លួនឯងក៏នៅតែអត់បាត់ឈឺគាត់បានរឹតឬមួយក៏អត់ទាន់បានប្រើថ្នាំទេបាទដល់តែគាត់ឈឺខ្លាំងពេកគាត់ក៏ទៅប្រើថ្នាំខ្លះទៅឥឡូវរឿងបានស្រាក់ស្រានហើយប៉ុន្តែគាត់ចង់សួរថាវាជាអាការៈអីដែលគាត់មានបញ្ហាឈឺកែងជើងនេះតើគួរពិនិត្យឈាមឬទេអញ្ចឹងគាត់ចង់សាកសួរប៉ុណ្ណឹងលោកគ្រូប៉ុន្តែគ្រាន់តែមើលថានៅពេលណាដែលប៉ុនឯងមានអាការៈបែបហ្នឹងណាអ្វីដែលប៉ុនឯងមើលបឋមប៉ុនឯងមើលមានបញ្ហាស្បូនឬអត់បាទទី1ទី2នៅទឹកនោមហ្នឹងមានពពុះល្អដែរឬអត់បើមានទឹកនោមនោះមានពពុះល្អបញ្ជាក់ថាប៉ុនឯងកើតឡើងនៅបរិមាណជួរីណាយហើយជាពិសេសនៅពេលដែលប៉ុនឯងថ្ងៃណាប៉ុនឯងញ៉ាំសាច់ឬក៏ញ៉ាំបន្លែបៃតងដែលឆ្អិនអញ្ចឹងបើសិនប៉ុនឯងញ៉ាំអស់នឹងទៅកន្លែងនោះវាឈឺកាន់តែខ្លាំងអានោះគឺជារឿងមួយទៀតកត្តាទី3ដែលអាចកើតឡើងដែរនោះគឺការពាក់ស្បែកជើងជួនកាលស្បែកជើងនោះវាមិនល្អវាមិនត្រឹមត្រូវជាមួយនឹងជើងក៏វាធ្វើឲ្យកែងជើងរបស់យើងឈឺនឹងសគាដែរអញ្ចឹងកត្តា3នេះគឺជាកត្តាដែលអាចប៉ុន្តែកត្តាណាមួយប៉ុន្តែអាចដឹងខ្លួនឯងហើយអញ្ចឹងបើប៉ុន្តែមើលទៅបើស្បូនប៉ុន្តែមានបញ្ហាជើងនឹងអាចបណ្ដាលមកពីស្បូន ប្រសិន បើ ស្បូង មិន មាន បញ្ហា ទេ បដៃ បាត់ ជើង តូច មក នោម មក មាន ពពុះ ឬ មួយ ក៏ បដៃ ញ៉ាំ អី ទៅ ឈឺ នោះ គឺជា បញ្ហា កាឡាន ស៊ី ដែរ ហើយ បញ្ហា ទី 3 គឺ អាច បណ្ដាល មក ពី ស្បែក ជើង ដែល បដៃ ពាក់ អញ្ចឹង ឆែក បញ្ហា 3 ហ្នឹង ទៅ បដៃ នឹង ឃើញ ថា បញ្ហា ណា មួយ ហ៎ ដល់ ដូច មិន បាច់ ទៅ ជួស ឈាម ផង ទេ វា ខ្លួន អី ទៅ ទៅ ជួស ឈាម ឈឺ តែ កាយ ជើង សោះ ហ្នឹង ហើយ បើសិន ជា អញ្ចឹង ទេ មិន ញ៉ាំ ថ្នាំ អី អានឹង ជួនកាល យើង អាច ស្រួល ទៅ គេង យប់ ឡើង ឆ្លី បន្តិច ឬ មួយ ក៏ រត់ បន្តិច ទៅ ហើយ យើង មើល អាការៈ ទាំង អស់ ហ្នឹង ទៅ បើសិន ជា បដៃ ចង់ ឲ្យ បាត់ មិន មែន បដៃ ទៅ មើល កន្លែង ហ្នឹង ទេ បដៃ ត្រូវ មើល ដោយ អ្វី ដែល ខ្ញុំ ប្រាប់ អញ្ចឹង ហ៎ បើ ស្បូន ឬ មួយ ក៏ យើង មាន បញ្ហា ឬ ដង បាត យើង មាន បញ្ហា អានឹង ក៏ សិត តាក់ ជើង ហើយ រឿង ជើង ហ្នឹង វា អញ្ចឹង ដល់ ហើយ យើង បន្ត សំណួរ ទៀត បាទ យើង ទៅ ខាង សៀម រាប អ៊ំ ប្រុស អាយុ 63 ឆ្នាំ បាទ គាត់មានអាការៈសពថ្ងៃនេះគាត់ចេះទទួលទានអត់បានទទួលទានហិងចូលទៅ ដូចជាទ្រូមទៅបាទ ដល់ ពិនិត្យមើល គេ ថា ដុសសាច់ ក្នុង កាពះ កាពះ ដុសសាច់ លោក គ្រូ បាទ តើ អាការៈ នឹង ជា អាការៈ អី ដែរ ហើយ អាណិត វិវត្ត ទៅ យ៉ាង ឥឡូវ នេះ ខ្ញុំ មិន តន់ និយាយ ថា ដុសសាច់ ក្នុង កាពះ ឬ បែប ណា ទេ អ្វី ដែល សំខាន់ ទី 1 អមៃ រក ដើម ទាំងហិត មក ចង្អា មក កាប់ វា តូច តូច ស្ងោ មក ពុះ បាន ហើយ ខ្ញុំ និយាយ ភាសា ទៀត រឿង ទាំងហិត ហ្នឹង បាទ ស្ងោ តែ មួយ រំពុះ ទេ បាន ន័យ ថា មក ពុះ បាទកុំឲ្យស្ងោររហូតទៅដល់ងាស់ដាច់ទឹកនោះអត់បានទេស្ងោរតែមួយរំពុះទេហើយទុកទឹកនឹងឲ្យតិចទៅទួលទានលឿនម្ដងមកកៅទៅពីរកៅទៅឲ្យបាន 3 លីត្រក្នុងមួយថ្ងៃពេលហ្នឹងមកអញ្ចឹងអ្វីដែលធ្វើបាបគាត់បំផុតនោះមិនមែនជាការដោះសាច់នៅក្នុងកាពះទេប៉ុន្តែគឺជាការកៀងលិមួរ៉ាំរៃអញ្ចឹងរុញចេញសិន ការណោះរុញលិមួរនឹងចាញ់ហើយបានចាប់ដើមឲ្យគាត់អនុវត្តវិធាន 4 ហើយប្រសិនបើទទួលទានអីមិនបានឈប់ទេរកទឹកផ្លែឈើរកទឹកបន្លែ អាសាឲ្យគាត់ហូបបន្តិចទឹកផ្លែឈើនឹងបន្តិចមកកែបន្តិចមកកែទៅអីទេទៅបានហើយប្រសិនបើដាក់អាហារឆ្អិនកាន់តែរឿងអញ្ចឹងឈប់សិនទៅធ្វើបែបនេះរយៈពេល 2 សប្តាហ៍ក្រោយមកដឹងលទ្ធផលបែបណាបាទហើយបើធ្វើអត់បានលទ្ធផលទេអញ្ចឹងណាឥឡូវបន្តសំណួរទៀតឥឡូវយើងមើលមកស្ទឹងបញ្ជីបងស្អីអាយុ 42 ឆ្នាំសពថ្ងៃនេះគាត់មានបញ្ហាគឺពិបាកឈូសការពិបាកឈូសមិនមែនថា គាត់ឈូសអត់ចេញទេលោកគ្រូគឺដោយសារតែការមិនឈឺជូសគាត់បារម្ភអញ្ចឹងគាត់ឧស្សាហ៍វិលវិលបាទបាទតើហេតុអី គាត់អត់មានបញ្ហាដួលគ្រោះថ្នាក់ឬក៏អុកគូតអីទេគ្រូបាទប្រកាសដល់សំខាន់តើប្រើប្រាស់ថ្នាំបន្ទន់លាមកឬថ្នាំដែលរុញលាមកចាញ់ហ្នឹងប្រមាណឆ្នាំហើយអញ្ចឹងនោះគឺជាបញ្ហាដែលតែងតែកើតឡើងនៅពេលណាដែលជួមិនចាញ់យើងប្រើថ្នាំបន្ទន់លាមកប្រើថ្នាំជូរប្រើថ្នាំបន្ទន់លាមកប្រើថ្នាំជូរទីបំផុតយើងនឹងមិនដឹងតើតើឲ្យយើងគួរជួសពេលណា ប្រពវៀនរបស់យើងចាប់ដើមខ្សោយទៅហើយវាមិនឲ្យដំណឹងដល់សរសៃប្រសាទទៀតទេអានោះហើយដែលជាហេតុថាអត់ឈឺជូសសោះ Ở chú chú để sao ấy, để sao ta phổ viên rồi bỏ dương ấy, vì lấy nhô từ hai. Rồi sao ta mấy bạn phổ viên lấy nhô, cho bởi dương bà tôn như đó ngay. Phổ viên về đây, anh đang bà sao dương dễ bị su con với, cái su con như vì lấy mình phiếp dứt hết à. Đó lấy mình phiếp dứt rồi, nhưng cái su con nó cho được sai rồi, mình cho cái su nè. Đôi khi này, chẳng bà cái lại nốc, chậm tay ta chùm riêng thao, cua rốc vì thi thòm mà chiết. Đói mình cua pra nằm thế chẳng là lấy đầm bay ở riêng cài và xa láng chọc từ tuột tiền nằm thế hai chi diêm từ tuột tiền tật ở bàn là o hai % và trong ở riêng cài này và xa láng lướn chía rọc từng nhiều tép từ tuột tiền cá từ tuột tiền từng nhiều tép cứ chỉ cá ác nổi nhạt ở riêng cài này đà đều là tập hiệp để khuôn anh miền vốn là cái năng từng nhiều tép miền xa là thiết chỉnh chấm và man chỉ chiếng pi rồi hà sẽ profit đã cho rung chùm này dạng sầm khăn trong ca chui riêng cài nế ở đa nơi ảo vấy để khôi khát làng vinh chẳng từ tua tiền từng nhiều tê tới nhưng chọc đám đằng à rồi nhà năng mau dạng mách tổ viên năng chọc đám nhô dạng mách đằng à chẳng cái lại năng á để không ai từ tua tiền từng nhiều tê hay là xem riêng sưu lê từ rộng nơi tè lũ phê sự chạm play sự con thìa nơi chất năng stop cà kê ai từ rộng ban nơi thì lúc tao và tao tiết bạn dương bự một cú sát tận nhiều tiếp kháng sinh mình chế, bạn cọt mẹ dụ chất bị năm từ tu tiên tận nhiều tiếp của mình dạ về trước là cara cọt ban thu sa, vấn đề Maria phải chỉ thông bậc hai ní sao ta mẹ cara muối sa thua ở buộc cọt tung ngum ngum mấy cái đầu làm một mình, bạn hai chú bây cọt từ tu tiên tận nhiều tham gia mấy cái đó còn nấu ta mẹ cara nắng mình ta bên sau thua ở cả hai khăn hai nửa bê cọt bật trên thống chuôn mà ngay mà đón chuôn khan pi ngay mà đòn hết dạ tôi một cái bọt chương tôi bình cứu pe còn bọt chương mà tận nôm bọt quát cứ bờ sân chỉ tiết ba chương với hát đôi chỉ cả hai cứu có cho cả hai em mình lên hiến đi soi thì và các anh cá bị bọt giang mấy nó cứ chỉ cả chiều trôi là cả chiều bá riêng cài chẳng cả lòng máu mà anh mẹn miên từ bành hạ của pe của viên này tầm rong nô mà anh còn miên bành hạ đài hai đứa con nó ai miền bành hà tầm rồng nôm ai miền bành hà phao nôm rùm kia bộ phao nôm nó coi chỉ hết để vừa ở từng nôm nó miền bành hà khăn đài hai bành hà khăn nó cứ cái này nó đã khiêm tay tôi chụp điêu tha chung ca từng nôm rồi bao nhiêu mẹ màu chảy đấy nè tại việc chơi chỉ màu soi từ mình bây giờ ăn bún này cà rốt nấu bò bự cà sầm nồi chèn cho nó bên là miền Akara bẹp ní khiêm xong mà anh từ tu tiên từng nhiều tép đón vào mũi đón nòng một ngày làm mấy ở riêng cài rồi bao dương miền là tập hiệp là khăn cà rung cà sầm nón nắng ở tranh mà khăn cào riêng cài cho nó bên là để cà sầm nón nó bị tranh mà khăn cào hái bàn dương nó bị chọc đam vào xà lan chẳng ở đó ở riêng cài nơi cà chu chôn mình tham tiết cứ từ tu tiên từng nhiều tép đón vào mũi đón nòng một ngày hay từ tu tiên tức nó ở bàn là